បើសិនជាដៃគូរបស់អ្នកទាំងអស់គ្នាគាត់មានសញ្ញាទាំងនេះហាប្រហែលជាគាត់តាលែងស្រឡាញ់អ្នកទាំងអស់គ្នាហើយមួយហ្នឹងគឺគាត់អត់សូវ reply chat យើងដូចមុនណាទោះបីជាគាត់តនេក៏គាត់ reply chat យើងដែរគាត់និយាយទៅគាត់ទុកយើងចោលហ្មងពីរអត់សូវចង់ជួបយើងឬក៏ចំណាយពេលនឹងមួយយើងទេបីអ្នកតែងតែជាអ្នកដែលព្យាយាមម្នាក់ឯងមានន័យថាអ្នកព្យាយាមអោបកសោបទំនាក់ទំនងមួយនឹងទាំងដែលអ្នកមកខាងទៀតគឺគេព្យាយាមដោះដៃចេញតែយើងខំប្រឹងម្នាក់ឯងស្នេហាដែលល្អគេមិនធ្វើឲ្យយើងមានអារម្មណ៍ថាខ្លួនឯងត្រូវតែដេញតាមគេជារៀងរាល់ថ្ងៃទេស្នេហាដែលល្អគឺជាការដែលយើងផ្ដល់ឲ្យទាំងសងខាងមិនមែនជាការផ្ដល់ឲ្យតែម្ខាង បើសិនជាដៃគូរបស់អ្នកទាំងអស់គ្នាគាត់មានសញ្ញាទាំងនេះហាប្រហែលជាគាត់តាលែងស្រឡាញ់អ្នកទាំងអស់គ្នាហើយមួយហ្នឹងគឺគាត់អត់សូវ reply chat យើងដូចមុនណាទោះបីជាគាត់តនេក៏គាត់ reply chat យើងដែរគាត់និយាយទៅគាត់ទុកយើងចោលហ្មងពីរអត់សូវចង់ជួបយើងឬក៏ចំណាយពេលនឹងមួយយើងទេបីអ្នកតែងតែជាអ្នកដែលព្យាយាមម្នាក់ឯងមានន័យថាអ្នកព្យាយាមអោបកសោបទំនាក់ទំនងមួយនឹង ទាំងដែលអ្នកមកខាងទៀតគឺគេព្យាយាមដោះដៃចេញតែយើងខំប្រឹងម្នាក់ឯងស្នេហាដែលល្អគេមិនធ្វើឲ្យយើងមានអារម្មណ៍ថាខ្លួនឯងត្រូវតែដេញតាមគេជារៀងរាល់ថ្ងៃទេស្នេហាដែលល្អគឺជាការដែលយើងផ្ដល់ឲ្យទាំងសងខាងមិនមែនជាការផ្ដល់ឲ្យតែម្ខាង។